ប្រទេសប៉ូឡូញនិងក្រុមប្រទេសនៃតំបន់បាល់តិកនៅតែសន្យាបញ្ជូនទ័ពទៅអ៊ុយក្រែនបើកងទ័ពអ៊ុយក្រែនលែងទប់ទល់បានការវាយលុករបស់កងទ័ពរុស្ស៊ីយោងតាមប្រភពព័ត៌មាននៃប្រទេសអាល្លឺម៉ង់ Media Die Zeitgel បានចុះផ្សាយកាលពីថ្ងៃទី27អូស្ទ្រីនេះបានដឹងថារដ្ឋបាល់តិកនិងប្រទេសប៉ូឡូញនៅតែមិនច្រានចោលទីចំពោះលទ្ធភាពនៃការបញ្ជូនទ័ពទៅអ៊ុយក្រែនប្រសិនបើរុស្ស៊ីវាយបំបែកខ្សែការពារទាំងអស់របស់អ៊ុយក្រែននៅសមរភូមិជួបមុខយោងតាមប្រភពព័ត៌មានដដែលនេះបានដឹងថាសមាជិកសភានៃប្រទេសបាល់តិកបានព្រមានទៅរដ្ឋាភិបាលប្រទេសអាល្លឺម៉ង់ដែលប្រទេសនេះនៅតែបដិសេធមិនព្រមសម្រាប់ក្នុងការធ្វើសេចក្តីសម្រេចរួមគ្នាបញ្ជូនទ័ពទៅអ៊ុយក្រែននោះដែលបានព្រមានអំពីផលវិបាកចំពោះនយោបាយសន្តិសុខរបស់អាល្លឺម៉ង់ចំពោះប្រទេសអ៊ុយក្រែននេះដែលចាត់ទុកថានយោបាយរបស់ប្រទេសអាល្លឺម៉ង់ដែលមិនបញ្ជូនទ័ពរបស់អាល្លឺម៉ង់ទៅអ៊ុយក្រែនវានឹងគ្រោះថ្នាក់ដល់អ៊ុយក្រែនហើយវាគ្រោះថ្នាក់ដល់អឺរ៉ុបខាងកើតផងដែរអធិការបតីអាល្លឺម៉ង់ Holoskun នៅតែបញ្ជាក់ថាអាល្លឺម៉ង់មិនអនុញ្ញាតឲ្យមានការបញ្ជូនទ័ពរបស់អាល្លឺម៉ង់ទៅទឹកដីអ៊ុយក្រែននោះទីមិនថាឡើយអាល្លឺម៉ង់ទីដែលថានឹងមិនបញ្ជូនទ័ពទៅអ៊ុយក្រែននោះមានប្រទេសជាច្រើនទៀតដូចជាប្រទេសអ៊ីតាលីផងដែរនិងសហរដ្ឋអាមេរិកផងដែរមិនបានថ្លែងថាពួកគេនឹងមិនបញ្ជូនទ័ពរបស់ពួកគេចូលទៅទឹកដីអ៊ុយក្រែននោះទីតែយ៉ាងណាប្រទេសបាល់តិកដែលត្រូវបញ្ជូនទ័ពចូលទៅប្រទេសអ៊ុយក្រែននោះមានប៉ូឡូញជាប្រទេសធំជាងគេនៅអឺរ៉ុបខាងកើតនេះដែលសន្យាថាលទ្ធភាពនៃការបញ្ជូនទ័ពចូលទៅអ៊ុយក្រែនគឺជាពំរួចនោះទីបើអ៊ុយក្រែនមិនអាចទប់ទល់បានទៀតសង្គ្រាមនៅសមរភូមិជួរមុខពីសំណាក់រុស្ស៊ីនោះប្រទេសបាល់តិកនោះសិតសឹងជាអតីតរដ្ឋរបស់សហភាពសូវៀតមានលីទុយានីឡាទ្វីអេស្តូនី3ប្រទេសនេះបានប្រកាសថាពួកគេអាចនឹងបញ្ជូនទ័ពរបស់ពួកគេទៅអ៊ុយក្រែនបើទោះជាទ័ពក្នុងកម្រិតតិចតួចឬទ័ពគ្រូបង្វឹកក៏ដោយក៏ត្រូវតែបំពេញកាតព្វកិច្ចនេះបេសកកម្មនេះដើម្បីជួយវឹកវើកងទ័ពអ៊ុយក្រែនផ្ទាល់នៅលើទឹកដីនៃប្រទេសអ៊ុយក្រែនជាមួយគ្នានេះប្រទេសជាច្រើនទៀតនៅតែចង់បញ្ជូនទ័ពរបស់ពួកគេទៅអ៊ុយក្រែនក្នុងកម្រិតនៃទ័ពវឹកវើដែលក្នុងនោះក៏គេអាចរាប់ទាំងប្រទេសអង់គ្លេសមានទ័ពវឹកវើដល់កងទ័ពអ៊ុយក្រែនគឺមាននៅលើទឹកដីអ៊ុយក្រែនរួចទៅហើយប្រពន្ធព័ត៌មានរបស់អាល្លឺម៉ង់នេះនៅតែបញ្ជាក់ថាប្រទេសនៅបាល់តិកបានសច្ចាជាថ្មីម្ដងទៀតដោយសហការជាមួយប្រទេសប៉ូឡូញថាទំនងគេមិនរងចាំរហូតដល់កងទ័ពរុស្ស៊ីមកដល់ព្រំដែននៃប្រទេសប៉ូឡូញឬប្រទេសនៃតំបន់បាល់តិកនោះទីគឺមិនរងចាំដាច់ខាតត្រូវតែបញ្ជូនទ័ពចូលទៅទឹកដីអ៊ុយក្រែនមុនការមកដល់នៃកងទ័ពរុស្ស៊ីសារព័ត៌មាននេះដដែលបានបញ្ជាក់ថាបើប្រទេសទាំងអស់នោះសម្រេចបញ្ជូនទ័ពចូលទៅអ៊ុយក្រែនវាច្បាស់ណាស់ថា NATO ជាប់ពាក់ព័ន្ធផ្ទាល់ជាមួយនឹងសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែននេះហើយហើយចំមិនចង់វានឹងខ្លាយទៅជាសង្គ្រាម NATO និងរុស្ស៊ីយោងតាមសារព័ត៌មានរបស់អាល្លឺម៉ង់នេះបានឲ្យដឹងទៀតថាការជជែកគ្នាពីការបញ្ជូនកងទ័ពរបស់ពួកប្រចាំប្រទេសទៅអ៊ុយក្រែនគឺប្រធានាធិបតីបារាំងអ៊ីម៉ានុអែល ម៉ាក្រុងបានលើកឡើងមុនគេទាំងអស់អំពីលទ្ធភាពនៃការបញ្ជូនទ័ពរបស់ពួកប្រចាំប្រទេសនេះដែលចាំបាច់បំផុតត្រូវតែប្រឹក្សាគ្នាហើយរកមតិរួមគ្នាថាតើត្រូវបញ្ជូនទ័ពរបស់ប្រទេសប្រចាំប្រទេសក្នុងទ្រង់ទ្រាយធំកម្រិតណាដូចទៅអ៊ុយក្រែនប្រធានាធិបតីបារាំងរូបនេះបានបញ្ជាក់ថាពេលវេលានៃការបញ្ជូនទ័ពទៅអ៊ុយក្រែនគឺវាត្រូវតែកំណត់ឲ្យច្បាស់ច្បាស់លាស់ប៉ុន្តែលោកប្រមាណថាបើអ៊ុយក្រែនធ្លាក់ដៃក្នុងការទប់ទល់សង្គ្រាមឈ្លានពានរបស់រុស្ស៊ីលែងកើតហើយនោះវាដល់ពេលហើយដែលពួកប្រចាំប្រទេសត្រូវសម្រេចបញ្ជូនទ័ពទៅអ៊ុយក្រែនហើយសម្រាប់បារាំងក៏បញ្ជូនទ័ពរបស់បារាំងទៅអ៊ុយក្រែនផងដែរកាលពីថ្មីៗនេះកាសែតរបស់អាមេរិក New York Times បានធ្វើសេចក្តីរាយការណ៍មកថាក្រុមអង្គការ NATO បានពិភាក្សាគ្នាយ៉ាងក្រៅគគុកអំពីលទ្ធភាពនៃការបញ្ជូនទ័ពទៅអ៊ុយក្រែនប៉ុន្តែមើលទៅ NATO បើកភ្លើងឃីវឲ្យតែការបញ្ជូនទ័ពក្នុងកម្រិតតិចតួចប៉ុណ្ណោះក្នុងក្របខ័ណ្ឌនៃទ័ពវឹកវើដល់កងទ័ពអ៊ុយក្រែននៅលើសមរភូមិនៃទឹកដីអ៊ុយក្រែនផ្ទាល់តែប៉ុណ្ណោះលោក Zelensky ផងដែរបានបញ្ចេញគំនិតដែលចង់ឲ្យកងទ័ព NATO ដាក់ពង្រាយនៅលើទឹកដីអ៊ុយក្រែនគឺមិនត្រូវទុកឱកាសរហូតដល់ហួសពេលនោះទីលោក Zelensky ទទូចថាពន្លឿននៃការបញ្ជូនទ័ពទោះបីជាទ័ពក្នុងកម្រិតគ្រូវឹកវើនឹងកងទ័ពអ៊ុយក្រែនក៏ដោយគឺត្រូវតែឆាប់បញ្ជូនមកកាន់ទឹកដីនៃប្រទេសអ៊ុយក្រែនប្រទេសប៉ូឡូញនិងប្រទេស3ទៀតនៃតំបន់បាល់តិក
មានលីទុយានីអេស្តូនីនិងឡាតវីពួកគេបានប្រកាសថាឥឡូវនេះទ័ពរបស់ពួកគេបានទៅដល់ព្រំដែនជាប់នឹងអ៊ុយក្រែននិងរុស្ស៊ីរួចទៅហើយប៉ុន្តែពុំដឹងថាតើត្រូវបញ្ជូនចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែននៅពេលណានោះទីប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ហ្សែលេនស្គីដែលធ្វើទស្សនកិច្ចនៅលើទឹកដីនៃប្រទេសអេស្ប៉ាញហើយគេរំពឹងថាលោកនឹងធ្វើដំណើរទៅប្រទេសបារាំងនោះលោកនឹងពិភាក្សាអំពីលទ្ធភាពដែលពួកប្រចាំប្រទេសត្រូវបញ្ជូនទ័ពទៅអ៊ុយក្រែនហើយនឹងពិភាក្សាផងដែរអំពីលទ្ធភាពនៃការប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសវាលុកចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីលោកហ្សែលេនស្គីធ្វើដំណើរទៅដល់ប្រទេសអេស្ប៉ាញនៅព្រឹកថ្ងៃច័ន្ទទី27ឧសភានេះទស្សនកិច្ចនេះហើយដែលលោកចាប់ផ្ដើមចាក់ចេញពីប្រទេសជាថ្មីម្ដងទៀតនៅពេលដែលសង្គ្រាមនៅភូមិភាគខាងជើងភាគកណ្ដាលនិងភាគខាងត្បូងជាសង្គ្រាមនៅរុស្ស៊ីឈ្លានពាននេះកំពុងតែប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតរវាងកងទ័ពអ៊ុយក្រែននិងកងទ័ពរុស្ស៊ីសេចក្តីរាយការណ៍ពីសមរភូមិបាននឹងថាកងទ័ពរុស្ស៊ីនៅតែមានប្រៀបនៅឡើយទេនៅសមរភូមិភាគខាងកើតប្រទេសជាពិសេសគឺនៅក្នុងខេត្តដូញេកក្នុងតំបន់ដុនបាសយ៉ាងណាការដែរប្រទេសនៃតំបន់បាតិកសន្យាថានឹងបញ្ជូនទ័ពរបស់ពួកគេទៅអ៊ុយក្រែននោះក៏កើតឡើងទន្ទឹមនឹងអ្វីដែលគេថាប្រទេសបែកនេះបារម្ភពីការដែលអ៊ុយក្រែនចាញ់សង្គ្រាមជាពំរុទីរុស្ស៊ីនិងវាយចូលប្រទេសតូចៗ3នេះហើយចង់មិនចង់រុស្ស៊ីនឹងលើបយកប្រទេស3នេះបានយ៉ាងងាយបំផុតពីមានក្រុមឡាំងរួមទាំងប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនផងដែរតែងតែប្រមាថថាបើប្រទេសណាមួយបញ្ជូនទ័ពរបស់ពួកគេចូលទៅអ៊ុយក្រែននោះគឺប្រទេសនោះត្រូវប្រឈមមុខនឹងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីហើយចង់មិនចង់រុស្ស៊ីអាចនឹងបើកប្រណាំងការវាយលុកដោយទ័ពថ្មជើងទៀតផងប្រទេសប៉ូឡូនជាប្រទេសនៃសមាជិកណាតូធំជាងគេទាំងអស់នៅអឺរ៉ុបខាងកើតប្រទេសនេះបានប្រកាសពីការប្រុងប្រៀបគ្រប់ជំហាននឹងអស់នៃសង្គ្រាមរីករាលដាលចេញពីប្រទេសអ៊ុយក្រែនចូលទៅតំបន់អឺរ៉ុបខាងកើតនៅពេលនេះប៉ូឡូនប្រកាសពីការដាក់ពង្រាយសហភាពធនធានធ្ងន់ដូចជាប្រព័ន្ធការពារដែនអាកាសប៉ាត្រីយូតប្រព័ន្ធការពារដែនអាកាសជាច្រើនទៀតបានដាក់ពង្រាយរួចរាល់អស់ហើយជាមួយនឹងការពង្រឹងទ័ពរបស់ប៉ូឡូនតាមព្រំដែនជាប់នឹងអ៊ុយក្រែនរួចអស់ហើយមិនតែប៉ុណ្ណោះប្រទេសប៉ូឡូនពង្រឹងទ័ពរបស់ខ្លួនជាប់នឹងប្រទេសបេឡារុសប្រទេសបេឡារុសគឺជាអាយ៉ងរបស់ទីក្រុងមូស្គូនោះដែលគេចាត់ទុកថាអាយ៉ងរបស់ទីក្រុងមូស្គូប្រទេសនេះមានវត្តមានកងទ័ពរបស់រុស្ស៊ីរួចទៅហើយនៅលើទឹកដីនៃប្រទេសអឺរ៉ុបខាងកើតមួយនេះប៉ូឡូនប្រកាសថាវត្តមានរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីបេឡារុសក៏ជាសញ្ញាអាក្រក់សម្រាប់ប្រទេសប៉ូឡូននិងប្រទេសដែលមានព្រំដែនជាប់នឹងបេឡារុសផងដែរពិភពលោកចេះតែសម្លឹងថាតើសង្គ្រាមអាចនឹងរីករាលដាលទេបើរុស្ស៊ីអាចវាយកំទេចកងទ័ពរបស់អ៊ុយក្រែនបានដោយជោគជ័យនោះអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថារុស្ស៊ីមិនបង្អង់ឈប់នៅត្រឹមទឹកដីអ៊ុយក្រែននោះទេគឺរុស្ស៊ីអាចនឹងវាយចូលទៅខាងក្នុងឬផ្នែកណាខ្លះនៃទឹកដីរបស់ប្រទេសប៉ូឡូនឬក៏ប្រទេសអតីតសហភាពសូវៀត3ប្រទេសនេះនិយាយទៅរុស្ស៊ីមានផែនការពង្រីកទឹកដីរបស់ខ្លួននៅក្នុងអន្តរការដែរមានរនាំទីក្រុងមូស្គូដ៏ខ្លាំងបំផុតនេះគឺលោកវ្លាឌីមៀពូទីនតែពួកប្រចាំប្រទេសហៅបារោះខ្លាំងផុតលេខនៃវិបាកក្រំឡាំងជាមេរនាំផ្ដាច់ការផុតលេខនៃសហព័ន្ធរុស្ស៊ីនេះចង់ពង្រីកទឹកដីគឺដូចនឹងសម័យសហភាពសូវៀតដែលមានរដ្ឋចំណុះរបស់ខ្លួនដល់ទៅ15រដ្ឋនោះបច្ចុប្បន្នរុស្ស៊ីពុំមានរដ្ឋចំណុះអ្វីនោះទេមានតែរុស្ស៊ីជាប្រទេសសហព័ន្ធរុស្ស៊ីតែប៉ុណ្ណោះគេនឹងចាំបានថាកាលពីឆ្នាំ2008លោកពូទីនក៏បានបញ្ជាលើកទ័ពវាយកាន់កាប់យកទឹកដីមួយផ្នែកធំពីប្រទេសចอร์เจียផងដែរដែលប្រទេសចอร์เจียនេះក៏ជាអតីតសហភាពសូវៀតផងដែរ